ឲ្យថតជូនបងមកជាមួយនឹងអឺ RT 14សេជាមួយ5ឈុតបងមកតាគ្នាដែលមានតម្លៃចាប់7 6លានជាងឡើងបងមកតាគ្នាអញ្ចឹងបើសួស្តីដល់បងមកអតិថិជនទាំងអស់គ្នាសម្រាប់បងមកអតិថិជនដែលគាត់ចង់បានជាប្រភេទម៉ាស៊ីន RT 14សេប្រភេទរវាយមួយទឹកមួយទឹកគឺយើងមានស្តុកបងមកតាគ្នាថ្ងៃនេះគឺខ្ញុំឲ្យថតជូនបងមកជាមួយនឹងអឺ RT 14សេជាមួយ5ឈុតបងមកតាគ្នាដែលមានតម្លៃចាប់7 6លានជាងឡើងបងមកតាគ្នាអញ្ចឹងបើសិនជាបងមកដែលគាត់ស្រឡាញ់ពេញចិត្តជាមួយនឹងឈុតមួយណាបងមកឲ្យធ្វើការតាក់ទងមកកាន់ហាងហុកលីមខ្ញុំបានបងមកតាគ្នាសម្រាប់តម្លៃវិញគឺមានចាប់ពី6លានជាងឡើងបងមកតាគ្នាជាប្រភេទម៉ាស៊ីន RT 14សេបងមកតាគ្នានិយាយទៅគឺនៅស្អាតស្អាតហ្មងបងនិយាយទៅគឺឈុតនីមួយៗគឺមានលេខកូដខ្ញុំនឹងដាក់លេខកូដនៅលើហ្នឹងបើសិនជាបងបងដែលគាត់ចង់មើលរូបបន្ថែមជាមួយនឹងលេខកូដមួយណាបងមកធ្វើការតាក់ទង chat ចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងបានចំពោះឈុតទី1នេះគឺមានលេខកូដលេខ447ប្រភេទម៉ាស៊ីន RT 14អើយ RT 14សេបងមកតាគ្នាលេខកូដ447បងបងនិយាយទៅគឺស្អាតហ្មងបងមកតាគ្នាយើងថតនេះគឺយើងថតជូនបងបង5ឈុតសិនបងបងតាគ្នាអញ្ចឹងបើសិនជាបងបងចង់មើលឈុតមួយណាកាន់ច្បាស់អីបងបងឲ្យធ្វើការ chat ចូលទៅក្នុង Facebook Page បានឈុតទី1នេះគឺមានលេខកូដលេខ447ចំពោះឈុតទី2នេះក៏ជាប្រភេទម៉ាស៊ីន RT 14សេដូចគ្នាដែលមានលេខកូដលេខ448បងបងតាគ្នាអញ្ចឹងបើសិនជាបងមកអតិថិជនដែលគាត់ចង់បានជាប្រភេទឈុតលេខកូដលេខ448នេះបងមកធ្វើការតាក់ទងចូលទៅកាន់ Facebook Page ហុកលេខរំសាយសក់ខេត្តបាត់ដំបងបានឬមួយក៏លេខទូរស័ព្ទដែលយើងបានដាក់នៅខាងលើវីដេអូនេះក៏បានដែរបងបងឈុតទី1លេខកូដលេខ447ឈុតទី2លេខកូដលេខ448បងបងចំណែកចូលចូលជាមួយនឹងឈុតទី3នេះវិញបងបងតាគ្នាអូស្អាតហ្មងបងបងគឺលេខកូដលេខ545បងបងតាគ្នាឈុតទី3នេះលេខកូដលេខ545និយាយទៅស្អាតហ្មងបងបងតម្លៃគឺមានចាប់ពី6លានជាងឡើងបងបងតាគ្នាអញ្ចឹងបើសិនជាបងបងអតិថិជនដែលគាត់មានតម្រូវការអាចធ្វើការតាក់ទងមកបានឈុតទី1មានលេខកូដលេខ447ឈុតទី2មានលេខកូដលេខ448ហើយនិងឈុតទី3មានលេខកូដលេខ545បងបងតាគ្នាឥឡូវចូលមកដល់ឈុតទី4ម្ដងបងបងជិះទៅឈុតស្អាតស្អាតហ្មងបងប្អូនតាគ្នាហើយតម្លៃគឺចាប់ពី6លានជាងឡើងចំណែកឯឈុតទី3ឯឈុតទី4នេះវិញគឺមានលេខកូដលេខ434បងប្អូនតាគ្នាលេខកូដលេខ434ចំពោះឈុតទី4នេះបងបងចង់បើសិនជាបងបងចង់មើលរូបភាពឲ្យកាន់ច្បាស់ឬមួយក៏ចង់ស្ដាប់សំឡេងអីបងបងធ្វើការ chat ចូលទៅក្នុង Facebook Page ខកលិនរំសាយសាក់ខេត្តបាត់ដំបងបានចូលមកដល់ឈុតចុងក្រោយឈុតកូនបើបងបងតាគ្នាឈុតនេះគឺបងបងបានជាមួយនឹងប្រភេទកង់ថ្មីទៀតបងបងចង់បើសិនជាបងបងអតិថិជនដែលគាត់មានតម្រូវការចង់បានជាប្រភេទអវ៉ាន់ RT 14សេតម្លៃ6លានជាងបងមកជ្រើសរើសជាមួយនឹងឈុតនេះបានសម្រាប់ឈុតចុងក្រោយនេះគឺមានលេខកូដលេខ449មកមកតាគ្នា449សម្រាប់ឈុតចុងក្រោយនេះបងមកតាគ្នាអញ្ចឹងបើសិនជាបងមកអតិថិជនដែលគាត់មានតម្រូវការត្រូវការជាប្រភេទម៉ាស៊ីន RT 14សេស្អាតស្អាតបងមកធ្វើការតាក់ទងមកកាន់ហាងហុកលីមានខ្ញុំបានបងមកតាគ្នាហើយខ្ញុំនឹងដាក់លេខកូដមួយមួយនៅលើវីដេអូនេះតែម្ដងដើម្បីឲ្យបងបងងាយស្រួលមើលអញ្ចឹងបងមកតាគ្នាអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទឈុតមួយណាលេខកូដមួយណាបងមកធ្វើការ chat ចូលទៅក្នុង Facebook Page បានដើម្បីបងបងមើលរូបភាពឲ្យកាន់តែច្បាស់ដើម្បីបងបងបានស្ដាប់សំឡេងនៃម៉ាស៊ីនឈុតនីមួយៗអញ្ចឹងបងមកតាគ្នាអញ្ចឹងបើសិនជាបងមកដែលគាត់មានតម្រូវការត្រូវការជាប្រភេទម៉ាស៊ីន RT 14សេតម្លៃ6លានជាងបងមកធ្វើការតាក់ទងមកកាន់ហាងហុកលីមានខ្ញុំបានដែលទីតាំងហាងរបស់យើងគឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់តែម្ដងមកតាគ្នាហើយបើសិនជាបងបងដែលគាត់មានចម្ងល់ឬក៏ចង់សាកសួរព័ត៌មានអ្វីផ្សេងៗបងមកតាក់ទងតាមរយៈ Facebook Page ហុកលីរំសាយសក់ខេត្តបាត់ដំបងក៏បានឬមួយក៏បងបងអាចតាក់ទងតាមរយៈលេខទូរស័ព្ទខាងលើក៏បានដែរអរគុណបងបងជម្រាបលា។